บาทนี่หรือไงนี้ประกาศนาขยมบาทนังสมเลิกยกบัตรสันตเนทอจะมวยลูกครูทำเมจาบุตรสวงได้ปีสุบันรบเรจีแซนติโกซอลปีมดลูกครูบานเบาะสายดอลสุบันตีดปีหายเนียเวลีหรือไงนี้ยมนังสมสัวลูกครูปีสุบันจับปีตีดใบหนึ่งดอกบุญต่อตะเตียดบาทสมจุ่มเรียบสู้ลูกครูบาทสาธุเต้นบาทจังขนมสุบันระบอบไปครับเรจีประบาทประแซนติโกซอลตีดอกใบนี่ทมอนได้จังลูกครูบาททมอนได้บาทถ้าทมอนอันได้ยังไม่ทวินได้ลูกครูโปรธาทมอเวียมันได้ซอดบานี่ก็จิกาจำไรในการโยสอบระบอบเรจีคือเคยทมอตันนะเจ้าน่ะทมประมาณปนกมปูเตี้ยทมให้มาอันใดตึกโดยจิตตูเดอัดเมียนดามนึกสองจังอันใดเลยตึกนะเจ้านะนี่คือหาเว็บตุยเคียเว็บตุยเคียปีโคลกตุ่มเนาะเวตจิเล็กไอ้ทมอตันเนาะเวตจิอันใดเลยตึกจะเป็นจังนะเจ้านะบาจมพูสุบันนิตาประสมาสามพุทธประองตรงกับหนึ่งเชียกอยังไม่ได้ตั้งเตียนเปรียบเทียบแบบเพียประองตรงตาสำแดงโดยเคียหนึ่งสมัยได้ทาโคลกทมโคลกตุ่มเล็กเนี่ยเจ้านะขนมสมัยหนึ่งเองกรอนได้ทาเกี่ยกาในเป็นเจ้าแทนต่อตะเตียนรวมขนมกาได้โคลกตุ่มเล็กนั้นโดยได้ทากาได้โปลปีระบอบปิเข้าได้ขมาบาคลาดบาบนั้นเป็นเล็กจอกมันอาหนึ่งเงือบเป็นได้ลายโปคือเกเหมือนกันตามมันเลิกโยกเวอเฉียกระดกรอมดังใบทานึงกระรุปปฏิบัติตามมันสนับเปียระบอบปิเข้าได้เมียนเซอร์กูจะตีสลังเตจังนะโดยใช้แต่เตยเฉียทมอนได้แต่วิ่งโดยทาขนมสมัยได้เมียนกาดอระเทียนตื้อในกาปฏิบัติตามทั่วระบอบประเทศเมียนประเทศนั้นปัจจัยในเมียนปิเข้าได้ใช่ไหมกีเลิกโยเปียสมได้ระบอบปิเข้าได้เจียอาชีได้เหมือนขมาบาบใช่ไหมเจียปิเข้าตรุเซลนั่งเอาเมียนกาประพฤติอย่างนะเปียสมได้นั่งคือถ้าประพฤติตามต่างอ้อเปียสมได้ระบอบปิเข้าอาชีได้เลิกได้ตัวเจียในเย่เข้าทั่วเข้าหินในไอ้ก็ได้คือถ้าเกยโยเจียฉบับเจียกระจิกรำเพื่อตามต่างอ้อคือถ้าไปอันได้ล้างแบบพ่อล้างนะเจ้านะเปียได้เหมือนเมนเชียวินัยนั้นก็เกิดแต่ตัวตาเชียวินัยแต่เปียได้เหมือนเมนเชียทัวนั้นก็เกิดเลิกล้างเพื่อเชียทัวยังเตอไปอันได้จังถังอ๋อไอ้ทายข้ามเพลโลกนั้นก็เมียนนี้โดยเฉลี่ยจังได้เรื่องนั้นเบียพลักโดเอาให้สองสารวัตรนี้เบียเมียนกาประพฤติประกอบแต่โดยโลภะตัวสมุหะผู้เป็นโจกับกระกเครเนี่ยเจ้านะขมายไปจำวัดด่านั่งเวโจสันทัดในครบมนุษย์มณีต่างอ๋อส่งไปแต่บูไฮนั่งก็ได้ก็ขมายยังเป็นคลาดได้ขมายกี่ไรนะเจ้านะจังเบียเมียนกำลังคลั่งคลานะกูอายังเมียนสิได้ส่งไปตัดสลัดหนึ่งซองซาระวัดแต่โปปิ้งจะได้อุปตรกจึงไรได้เบียเมียนอวิเชียได้เบียเมียนกี่เลยอุปะกี่เลยชานสับครบให้นอมเอาในสิได้ตกลงมาสิได้กองวาได้สับครบจังเจ้านะส่งระบอกอันเชียบเจ้าตาโถจะมวยเคียหนึ่งเรื่องสุบันตีดอกใบนี่ได้ยอมสมตัวลูกครูธาตาให้โดยมันได้บานเชียขนมกระท้อเมียนสมได้ธาสมดสังสาบานคือสังสารวัดนี่เชียสมดเมียนในเปรียบเทียบโดยมันได้เต้ลูกครูสมลูกครูเมตาช่วยเป็นเจ้าพังเตียนบ้านสมอนุโมทนีเจ้านะจำพวกในนี้มันเข้าเนื้อเต้โดยการเปรียบเทียบพวกเวียดทมเทนะโดยสมดยังบานเชียบให้วงละเว้ยแต่โดยตึกนะเจ้านะมันอาชาหนึ่งรับบานเมียนปนมานตุ่มเนาะไอ้เต้คือชานะยังนามันสังสารวัดได้เมียนตีผมพอดทางได้มันประกอบนี่วิจารณ์แต่โดยคันเทียดอายตนะได้เวียนเมียนการสลับขนมอัตเหียบมวยให้อัตเหียบมวยเทียดมันอาจดังตีผมพอดทางเดิมจังโดยฉะนั้นคือถ้าสังสารวัดได้เมียนการประพฤติโดยการสลับการอย่างนี้คือชัวท่าเชียมหาสมุทรคือเชียสังสารวัดนะจ๊ะนะสมุทรสังสาระนั่นคือโดยจิตได้ท่าเชียสมุทรค่ำสมุทรอายตนะสมุทรเทียดได้เมียนการประพฤติกันลองtừ haiอย่างนะก็โดยเชียก้าวเชียอนาคตได้เอาแต่ในเมียนให้ไปใจนำมาในเกียรติกำเนิดคือท่าสัตย์ได้ในขนม
สมดสองซานี่ถึงอ๋อจังนะเจ้านะนี่คือถ้าเวียมันเมนเชียสมดตึกแต่อันนี้เวียเชียสมดคันสมดคันสมดเทียบสมดอาเยตนะได้เยอะมันเนี่ยนั่งนะเจ้านะเยอะมันเนี่ยนั่งได้สนมดถ้าเยอะมันเนี่ยตราจะมันกวดขนมซองซาหรือวัดหรือโหดมาเราสอบไงนี่คือกลุ่มโนคันนั่งเช่านะคือเชียสมดนั่งแต่มาดองบานิเยยปีขนมอัดตะเพียบมุ้ยเปรียบบานตือหนึ่งตึกสมดมุ้ยต่ำเนาะขนมอัดตะเพียบมุ้ยได้เมียนคันปรามนะเจ้านะเปรียบบานตือหนึ่งตึกสมดมุ้ยต่ำเนาะนั่นคือเวทเตอร์แต่ชาวเชียงมหาสมดนั่งแต่เตียจังสมลูกอองบานเชียบอัมปีสมดสองซานี่นั่งจังนะเจ้านะเฮ้ยเปรียบโปปิ้งแต่ดาวจะได้ตกเมียนปากกาเซยนะสมดสองซานี่ดาวเจียแต่ตกเจียเรียตกเจียทิตกมรณะตกสาวกะตกไอ้จังนะเจ้านะในขนมตกหาอะไรสัจจะได้เปรียบเมียนอุเพียบรองทวงตาสมได้ให้นั่งตกชรานะคนมีจ้าเหยียดเยิ้มพุทธบริษัทนั่งกับใบหนังบานเฉียบให้เปรียบในเปลี่ยนเติมเมียนจะได้ตกถึงลายเซงจังออกนี่เจียบเรามาซกเจียบเรามาซกแต่ไม่ยั้งเจ้านะบางส้มหรือบางบานเฉียบสาธุบาดขยมส้มตัวโนปัญหามวยเตี้ยจมพูลูกโกรอัมปีจัดอนัตขนมกาได้บานเคยมนุษย์หรือก็สัตว์ต่างลายเราเกยเทวตรณกรรมหรือทาแต่ตัวโนกรธนะยางนาหนิมวยโดยยังเมียนจัดอนัตจังเอียดจังออลตานตั้งตาลักษณะอย่างนี้ชโมทาจะจัดบอลได้หรือเต้ลูกโกรสักไรทางนี้คือเวียเจียสเพียบในอัตนาออนในจัดนะจ๊ะหนังยังก็ใบหนังบานเสียบหาธรรมดาแต่การมาจัดบอลขาดหลังเวียมันได้เมียนเดะขณะเจียตกเจียลมบ้าเจียกาจึงเอียดจึงอ้อข่าวซาที่จังนะจ๊ะหนังยังนั่งชาเดี๋ยวจะลอมจังโดยหลักบองเมียนแต่ซาจังคือถ้าอันนั้นตอนแต่จัดนั่งเวียประกอบโดยโตเหมือนเนาะจัดนั่งเวียเราเราอ้วนข่าวซาจึงเอียดจึงอ้อมันสรุปแล้วจ๊ะหนังนั่งเวียเจียโตสมุลิจัดได้เวียมันเมนเจียการุณาได้เวียมันเมนอันนั้นได้นั่นเจ้าน่ะยังคนทาอันนั้นแต่หมดปันแต่เวียอดเมียนการุณาได้เจียอัปปมัญญาได้เจียเศร้าผนะเจียแต่สักนั่นเวียเศร้าผนะเจียแต่สักแต่การล้างถ้วยจัดนั่งสระผมโปร่งนั่นเจ้าน่ะมันเมนครีมกรอมมันเมนดอกดูเจอผมจูจังได้อัดได้โดยฉะนั้นเวียมันเมนเจียจัดบอลได้อันนึงเวียเจียจัดมุ้ยได้ประกอบกับดอยประเดกเขะทนังทนะเมียนโตมันนะสเวตนี้การดังให้จังนะเจ้านะบางส่งระบองบานเสียบให้คนจ้าเหยียดย้อมก็ใบหนังบานย้อนลำปีเรียกคณะในจัดเหยียบบอลจัดเหยียบบาปนั่งหน่อยบานบางล้อเจ้านะก็เอาเวียนเมียนกาจะล้อมที่จังบางส่งเสียดนะสาธุบางจังโตมลูกครูสำได้ยอมปีเรียกคณะในการุณาได้เวียจีบอลกดซอลอ่อยเคยท่าเวียเขาคนเดียมปีจัดอนัดคลอยซาขนมกาได้เคยสัตว์อย่างลายดอนดูสิกได้ตุกนู้อย่างน่าได้เต้าเตียนจำพวกการนานั้นเวมีนกาบังเอาเต้ดำใบบำบัดในสิกได้ตุกระบสัตว์นั้นเวจิเละขนาดนั้นจะหนักแต่เคยในสัตว์อย่างลายปราศจากในตีปึ้งบานดอนในสิกได้ตุกยังเวจิปตอดทานได้นอมไอกาการนาทัวอะไรในขนมอัปปมัญญาปลวกครอบเมียนกาอัปรมจำรันเมตตาเรื่อยๆจะหนักเมตตานั้นคือทาเมียนกาบังเอาเต้ดำใบอ่ะนุปลวกไปยาวจอสัตว์จังนะเมียนการับอามเขียนในโปรมเอาสิกได้สับดอสอบสัตว์ต่างหลายกำจัดบ้องในกาเพียบานจังปันไตจำพวกการนานี้เคยหาสัตว์ต่างหลายปราศจากตีปังบานดอนในสิกได้ตกเวียเจียเครื่องโตรมวยเจียปตอดทานนำไปการนาแล้วจ้องบำบัดตกสัตว์ได้เคยสัตว์บานดอนในสิกได้ตกนะจ๊ะนะแต่สเพียบในทัวได้การนาอย่างนี้เวียสระผมโปร่งรวมโดยเวทนี้เจียเศร้ามันนอกก็เมียนโดยอุเบกขาก็เมียนด่างไปยังศึกษาประอาภิธรรมเอาแต่อันบันติเต๋อมหากุศลเตียงปรำใบนั่นใช่ไหมเดี๋ยวเมียนกาประกอบแต่โดยเมตตาการณายังมุทิตาอุเบกขาโดยจะอัปปมัญญาคือการณามุทิตานั่นจะการในขนมมหากุศลเตียงปรำใบบานแต่ฉันเคยท่าประกอบจะมุ้ยหนึ่งเศร้ามันนอสเวตเนียกับบ้านอุเบกขาเวตเนียกับบ้านแต่มันประกอบโดยโตมันนอได้ยังนะโตมันนอประเดเขะทางขณะนั้นเวอดเมียนการณาเจตสักการุมจะมุ้ยได้การณาเวประกอบจะมุ้ยใจหนึ่งเศร้ามันนอสเวตเนียหรือก็เสละจอมาเตรมอุเบกขาเวตเนียปนังนะใช่ไหมจังเจียกามุ้ยดำใบจิกาเอาเยินเจียปุตบริษัทนั้นเทียงตอดเมื่อตาสเพียบในจัดแต่การเล่นขนมขันนะ
ដែលបានជួបប្រទះនៅព្រឹត្តិការណ៍មានការដែលឃើញពពួកសត្វទាំងឡាយទទួលនៅទរណកម្មឬទុក្ខទោសគ្រោះថ្នាក់អីនោះតែចិត្តក្នុងពេលហ្នឹងវានៅតែស្រស់បំព្រងដោយសោភណៈចេតសិកដែរឬទេបាទអញ្ចឹងដូចជាមានសេចក្តីទុក្ខរបស់សត្វមកជាអារម្មណ៍មែនប៉ុន្តែមានសទ្ធារឹងមាំណាស់សទ្ធាដែលជឿក្នុងគុណពុទ្ធពធប្រសង្ឃសទ្ធាហ្នឹងហើយក៏ជឿចំពោះសេចក្តីពិតដែលព្រះរាមានុភាពព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីសេចក្តីទុក្ខដែលមានប្រចាំវាលវដ្តសង្សារនេះអញ្ចឹងអញ្ចឹងការដែលពពួកសត្វទាំងឡាយបានដល់នៅសេចក្តីទុក្ខនេះក៏អាចដើម្បីជាការបញ្ជាក់ថាធัวដែលព្រះរាមានុភាពព្រះអង្គទ្រង់ត្រាស់សម្ដែងមកហើយនឹងពិតអញ្ចឹងណាចា៎ណាកាលណាបើពពួកសត្វនឹងឯងបានជួបប្រទះនៅសេចក្តីទុក្ខយ៉ាងនេះរឿយៗហើយអាចដើម្បីនឹងធានារ៉ាប់រងថាធัวដែលព្រះអង្គទ្រង់ត្រាស់សម្ដែងមកហើយពិតព្រោះព្រះអង្គទ្រង់ត្រាស់សម្ដែងថាក្នុងសង្សារវដ្តនេះវាជាទុក្ខដោយលោកបងបានមានប្រសាសន៍ទូអំពីសមុទ្រសង្សារវាជាសមុទ្រទុក្ខណាទេណាសត្វលោកខ្លះមិនជឿទេមិនជឿថាសង្សារវដ្តនេះវាពោពេញទៅដោយសេចក្តីទុក្ខមានការកើតមកជាទុក្ខទេដោយស្វែងរកសេចក្តីសប្បាយរីករាយភ្លើតភ្លើនសង្វឹងនឹងបញ្ចកាមគុណអីចឹងទៅមិនស្ដាប់ធម៌មិនស្ដាប់អាណាទេណាមិនស្វែងរកផ្លូវដើម្បីជៀសចេញអំពីសេចក្តីទុក្ខក្នុងសង្សារវដ្តទេចាញ់ការបោកបញ្ឆោតនៃវត្តដាក់ដែលវាមានបិសាចធំដោយលោភៈទោសៈមោហៈអញ្ចឹងក៏វង្វេងវិលវល់ទៅដោយរឿងកាមគុណអីជាដើមអញ្ចឹងទៅមិនព្រមយកទៅជាស្ដាប់ធម៌របស់អ្នកប្រាជ្ញទេអញ្ចឹងសូម្បីមេដាបិតាទូមានព្រានបដៅដូចជាជាមួយកូនចៅអីចឹងក៏កូនចៅហ្នឹងគេមិនស្ដាប់ដែរគេមិនគិតពីធម៌អីដើម្បីនឹងឲ្យយកជាការសិក្សាពិចារណាហើយនឹងមានការបងអោនចិត្តប្រព្រឹត្តបរិបត្តិតាមធัวជាបណ្ដើសន្សិនអីទៅអត់គេអាងថាគេនៅក្មេងអញ្ចឹងគេសវឹងរីករាយទៅគេគិតតែពីសបាយអីអញ្ចឹងទៅធัวអីគេថាចាំចាស់ចាំអីអញ្ចឹងហ្នឹងគឺថាគេមិនព្រមទទួលថាវដ្តសង្សារនេះវាសុទ្ធតែជាសេចក្តីទុក្ខវាដូចជាភ្លើងឆេះមិនគួរប្រព្រឹត្តទៅដើម្បីសេចក្តីសបាយហ្នឹងគេមិនព្រមឃើញទេអញ្ចឹងដល់ទៅវាមានសេចក្តីទុក្ខដោយប្រការណាកើតឡើងហើយយើងជាមេដាបិតាហ្នឹងក៏បីនឹងបានពិចារណាឃើញថាសេចក្តីនេះវាជាសច្ចធម៌ដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងមកថាទុក្ខអរិយសច្ចៈគឺថាជាសេចក្តីទុក្ខដ៏ពិតប៉ុន្តែថាព្រះអរិយៈលោកបានឃើញច្បាស់សេចក្តីនេះបទជនទាំងឡាយលោកមិនបានកំណត់ដឹងបទជនមិនបានឃើញអញ្ចឹងទាល់តែមានសេចក្តីទុក្ខនឹងកើតឡើងអញ្ចឹងណាទេណាទើបអាចកំណត់ដឹងបានថាវាជាសេចក្តីទុក្ខក្នុងសង្សារវដ្តហើយសន្សំឧបនិស្ស័យដើម្បីនឹងជឿការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ត្រាស់ដឹងហើយទ្រង់ត្រាស់សម្ដែងយ៉ាងជួនកាលយើងជាឪពុកម្ដាយបដៅកូនចៅនឹងមិនស្ដាប់ទេអញ្ចឹងទាល់តែមានសេចក្តីទុក្ខនឹងកើតឡើងសេចក្តីទុក្ខហ្នឹងគឺថាធ្វើទរណកម្មកូនចៅអីហ្នឹងដើម្បីថាឲ្យគេនឹងឯងស្ដាប់អវាទពលមានព្រះសម្មាសម្ពុទ្ធថាព្រះអង្គទ្រង់ត្រាស់សម្ដែងហ្នឹងត្រូវអញ្ចឹងមែនអញ្ចឹងទៅវាអាចបានជាឧបនិស្ស័យមួយដែរភ្ញាក់រលឹកណាទេណាបើមិនបច្ចុប្បន្នជាតិហ្នឹងក៏ជាតិណាតទៅដែរអញ្ចឹងបានជាសូមផ្ដាំផ្ញើទុកដល់មេត្តាបិតាដែរអញ្ចឹងទេណាទូមានព្រានបដៅកូនចៅអីក៏ចេះតែទូមានព្រានបដៅទៅប៉ុន្តែថាបើវាមានសេចក្តីទុក្ខទោសលំបាកយ៉ាងណាដែលកើតមានចំពោះកូនចៅហ្នឹងគឺយើងក៏បីតាំងនៅក្នុងករណាធម៌ហ្នឹងឲ្យបានត្រឹមត្រូវជាសោភណៈគឺថាយើងមានបំណងឲ្យសត្វហ្នឹងរួចផុតចាកទុក្ខប៉ុន្តែសេចក្តីទុក្ខដែលកើតមានចំពោះកូនហ្នឹងវានឹងអាចជួយរំលឹកដាស់តឿនស្មារតីកូននឹងបានអញ្ចឹងណាថ្ងៃមុខថ្ងៃក្រោយតទៅអាចដើម្បីថានឹងរកផ្លូវចេញអំពីសេចក្តីទុក្ខនឹងបានហើយដោយបានបាទដោយបានទទួលភ្លក់រសជាតិនៃសេចក្តីទុក្ខនឹងអញ្ចឹងទៅវាបន្ថយនៅសេចក្តីស្រវឹងបានណាអញ្ចឹងណាទេណានឹងវាអាចសន្សំជាឧបនិស្ស័យខ្លះហើយត្រូវនឹងធัวដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថាវាជាសេចក្តីទុក្ខប្រចាំវដ្តសង្សារបើយើងរវល់តែខ្លោចផ្សាដោយថាអណោចអាណិតនឹងវាក្រៀមក្រំវារហូតដល់ទៅយំសោកសឹកស៊ូលអីអញ្ចឹងនឹងបានសេចក្តីថាយើងមិនចង់ឲ្យធัวរបស់ព្រះសម្មាសម្ពុទ្ធនឹងត្រឹមត្រូវតាមសេចក្តីពិតភ្លឺច្បាស់ទេអញ្ចឹងតាមពិតព្រះអង្គទ្រង់ត្រាស់សម្ដែងរួចមកហើយថាសត្វលោកដែលកើតមកហើយនឹងតែមានសេចក្តីទុក្ខអញ្ចឹងណាទេណាដោយសពគ្រប់ទាំងអស់ដូច្នេះគឺថាតាមពិតគឺវាត្រូវតែអញ្ចឹងតាមធัวដែលព្រះអង្គទ្រង់ត្រាស់សម្ដែងដើម្បីថាឲ្យកូនចៅយើងនឹងឯងមានឱកាសបានស្ដាប់ធម៌យល់ប្រធัวទទួលស្គាល់សេចក្តីពិតនៃប្រធัวយ៉ាងណាឲ្យបានភ្លក់រសជាតិនៃសច្ចធម៌គឺសេចក្តីពិតក្នុងពេលវដ្តសង្សារនឹងខ្លួនឯងម្ល៉េះហើយទៅនៅក្នុងករណានឹងឯងដើម្បីចង់ឲ្យកូនចៅឬអ្នកដទៃណា
រួចផុតចាកអំពីសេចក្តីទុក្ខបានមិនមែនជាការក្រៀមក្រំទេនឹងវាជាលក្ខណៈនៃករណាអញ្ចឹងទេណាបាទសូមលោកបងបានជ្រាបទេណាសាធុបាទខ្ញុំបានស្ដាប់មកនេះដូចជាមានចិត្តស្ងប់រងាប់ចំពោះបញ្ហាផ្សេងក្នុងលោកនេះគ្រូពីព្រោះសុទ្ធតែជាសេចក្តីពិតទាំងអស់តាមដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងហើយដូចជាសេចក្តីទុក្ខនៃសត្វលោកនេះជាដើមដូចជាព្រះអរិយបុគ្គលមួយរូបទម្រាំនឹងបានត្រាស់ដឹងនោះតើឆ្លងកាត់នៅសេចក្តីទុក្ខយ៉ាងធំធេងប៉ុណ្ណាដែរទៅលោកគ្រូទាំងចំពោះសេចក្តីនេះព្រះធម្មវិភាកព្រះអង្គណាត្រាស់សម្ដែងដែរចឹងណាខ្ញុំបកណាខ្ញុំបានធ្លាប់ឃើញមាននៅក្នុងសង្យុត្តនិកាយនិទានវគ្គព្រះអង្គទ្រង់យកព្រះអ្នកខាងព្រះកញ្ចក់ចឹងណាទៅឆ្កោះធូលីជាប់នឹងចុងកញ្ចក់បន្តិចហ្នឹងហើយព្រះអង្គមានប្រពុតិកាត្រាស់សួរព្រះអនន្តថាតើធូលីដែលនៅនឹងចុងកញ្ចក់របស់តថាគតនេះហើយនឹងផែនដីហ្នឹងណាច្រើនជាងចឹងព្រះអនន្តលោកក៏ឆ្លើយតាមនឹងទៅថាផែនដីធំធេងណាហើយធូលីហ្នឹងវាបន្តិចបន្តួចយ៉ាងណាគឺព្រះអង្គទ្រង់ត្រាស់សម្ដែងថាព្រះអរិយបុគ្គលដែលលោកបានត្រាស់ដឹងហើយនៅសល់កំណើតប្រមាណជា7អត្តភាពទៀតណាទេណាតតាបណ្ឌបុគ្គលលោកដែលជាសត្វតខត្តតង់លោកនៅមានជាតិកំណើត7ដងទៀតអញ្ចឹងព្រះអង្គទ្រង់ត្រាស់សម្ដែងថាសេចក្តីទុក្ខនៃព្រះអរិយបុគ្គលដែលនៅក្នុងវត្តដាក់នេះតទៅទៀតហ្នឹងប្រមាណប៉ុនចុងប៉ុនធូលីដែលនៅនឹងចុងកញ្ចក់របស់ព្រះអង្គទេណាហើយចំណែកសេចក្តីទុក្ខដែលឆ្លងកាត់មកហើយក្នុងវាវត្តសង្សារនោះក្នុងសភាពដែលនៅជាបឋមជននោះចេះណាច្រើនណាស់ដូចជាផែនដីទាំងមូលអញ្ចឹងធំណាស់ឬដូចជាចុងស្បូវដែលយកទៅជាលក់ទឹកមហាសមុទ្រហ្នឹងនៅជាប់ចុងស្បូវប្រមាណ2-3តំណក់អញ្ចឹងគឺថាវាតិចណាទឹកមហាសមុទ្រដែលច្រើនសន្ធឹកសន្ធាប់នោះវាច្រើនយ៉ាងណាសេចក្តីទុក្ខនៃព្រះអរិយបុគ្គលដែលលោកធ្លាប់បានឆ្លងកាត់មកហើយដូចទឹកមហាសមុទ្រអញ្ចឹងហើយដែលនៅ7ជាតិទៀតហ្នឹងនៅហ្នឹងគឺថាបើប្រៀបជាសេចក្តីទុក្ខវិញនៅប្រហែល2-3តំណក់ទឹកចុងស្បូវហ្នឹងទេបើប្រៀបទៅនឹងសេចក្តីទុក្ខដែលឆ្លងកាត់មកហើយហ្នឹងអញ្ចឹងទេណាដូច្នេះគឺថាជាសេចក្តីទុក្ខធំធេងណាយើងគិតមើលតែប៉ុណ្ណេះដូចជាអ្វីដែលយើងបានឆ្លងកាត់មកហើយមានការស្លាប់កូនឬក៏ស្លាប់ភរិយាស្វាមីស្លាប់ឪពុកម្ដាយអីចឹងជាការមួយប្រាត់ប្រាស់នៅរបស់ដែលជាទីស្រឡាញ់នាំមកនៅសេចក្តីទុក្ខតាមផ្លូវចិត្តយំយាយឆ្លៃទួអញ្ចឹងទេណាឃើញថាវាធំធេងដូចមហាសមុទ្រអញ្ចឹងប៉ុន្តែការដែលយើងភ្លេចទៅហើយនោះយើងមិនបានដូចជាកូនចៅអីដែលស្លាប់ទៅយើងមិនបានយំស្ដាយកូនចៅដែលស្លាប់កន្លងទៅអំពីជាតិមុនរាប់ជាតិយ៉ាងណាទេជាងកាលយើងស្ដាយតែកូនមួយក្នុងបច្ចុប្បន្នជាតិនេះដែរព្រះធម្មវិភាកព្រះអង្គទ្រង់ត្រាស់សម្ដែងចំពោះនាងម្នាក់នោះដែលយំក្នុងរឿងកូនស្លាប់នោះព្រះអង្គទ្រង់ត្រាស់សម្ដែងថានាងដែលស្លាប់ទៅនេះគឺធ្លាប់ជាកូនរបស់នាងហ្នឹងជាង80000ដងហើយធ្លាប់ទៅកើតមកស្លាប់ចោលនាងទៅអញ្ចឹងតើនាងយំស្ដាយកូនមួយណាអញ្ចឹងទេណាកូនរបស់នាងហ្នឹងគឺថាដុតនៅនឹងកន្លែងដែលនាងដុតនឹងចោលនៅនឹងកន្លែងដែលនាងយកទៅចោលហ្នឹងតើនាងយំស្ដាយកូនមួយណាអញ្ចឹងបានជាធ្វើឲ្យនាងនឹងឯងមានស្មារតីឡើងរហូតដល់បានសម្រេចនៅគុណធម៌ចន្ទខ្ពស់ទេណារឿងនេះគឺថាល្អណាស់យើងគ្រប់គ្នានឹងយើងជាប់ជំពាក់តែនឹងខណ្ឌបច្ចុប្បន្ននេះបន្តិចបន្តួចប៉ុន្តែយើងមិនបានជាប់ជំពាក់នឹងខណ្ឌដែលកន្លងទៅហើយច្រើនរាប់មិនអស់ដូចជាមហាសមុទ្រនោះឯណាចឹងប៉ុន្តែទីបំផុតយើងមុខតែឈប់ស្ដាយយើងមុខតែឈប់អាឡោះអាល័យនៅខណ្ឌបច្ចុប្បន្ននេះនៅពេលណាដែលវាកន្លងទៅវានឹងត្រូវបន្តទៅស្ដាយទៅអាឡោះអាល័យទៅប្រកាន់ខណ្ឌនេះអនាគតខាងមុខទៀតនោះជាពិតប្រាកដប៉ុន្តែសេចក្តីនេះជាការល្អគឺថាយើងលះបង់នៅសេចក្តីប្រកាន់បានហ្នឹងជាការល្អណាស់ព្រោះយើងមុខតែឈប់ប្រកាន់យើងមុខតែឈប់មានសេចក្តីអាឡោះអាល័យសោកស្ដាយជាពិតប្រាកដក្នុងបច្ចុប្បន្ននេះមិនថាទ្រព្យសម្បត្តិកូនចៅយ៉ាងណាអីទេទាំងអស់ក្នុងបច្ចុប្បន្នជាតិនេះវាគ្រាន់តែជាចំណែកមួយដ៏តិចតួចក្នុងចំណែកទាំងឡាយដ៏ច្រើនដែលកន្លងទៅហើយទេដូចជាយើងមិនបានប្រកាន់ខណ្ឌអំពីជាតិមុនអញ្ចឹងតែយើងប្រកាន់ខណ្ឌនឹងជាតិនេះប៉ុន្តែជាតិនេះវាមុខតែដូចជាតិមុនអញ្ចឹងដែរបានថាកូនចៅអីហ្នឹងវាមានគំនួរធំធេងណាស់គំនួរកូនចៅគំនួរទ្រព្យសម្បត្តិគំនួរភរិយាស្វាមីគំនួរឪពុកម្ដាយ
cùng nô liệp vô sạc ca ra sẽ đây sạc sao đây phải cần long ở thì hay nếu dân mình chọc chùm bịa thế phải mà chọc chùm bịa nâng là bao phân tích phần tôi bạch bọn này về múc tại đôi là bao môn đây về múc tại trao tới hay dân nâng liệp bong tới chọc ở lại chọc đai chọc cất cu chọc nè bà năng phải trên tần đơm ấy và cặp phải chặt nè dân việc chọc ca và cam nó to từ một tiệt để cho nên bọn năng dân múc tại liệp bong trao tại đây nó chân ọp trong bà nhá liệp bong lại hơi cho tại nơi miền chỉ biết rồi nơi thì nó ở trong bản nhá liệp bong lại hơi chẳng tới việc phạt đánh nơi sự đây và can tới về ai phơi là ti bằng phật nơi sự đây tục bàn chẳng á chỉ ca là on hết trơn ạ chẳng xong được bong ăn chia xa thôi bà chẳng bần tì đập bấy là kêu bàn bỏ xài dạng bọc bài hơi chẳng cho một đò sợ bần tì đập buồn sợ bần tì đập buồn là bỏ về chia nó trong sợ bần khơi cần kẹp lệ pua bạn lệ pua dạng mấy đấy lúc rút luôn nhom tăng bị đăng đây tăng bị đây cái lon một nó khơi ta pua lệ cần kẹp hành đi tôi chia cần kẹp lệ pua tôi quấy mà chia sợ bần tờ lọc tôi cái này bị riêng thom đá thế nè đâyประบาดปะเซนติกาซาตรงประเสริฐบันเคยcần kẹp nó tham mình thông thiết côn cần kẹp mới thế nó tôi năng bàn tay về tu đánh cam pua đặt đôi cam mà ấy để phơi nhé cam đặt rệp dân mong kẹp nâng tôi nhé mình chỉ thông thế đánh cam pua đặt sạch chẳng đông lệp ấy chân tư ní cứ thà chia sẻ bệnh thì đập buồn rồi bỏ về chia võng trong trăm lõ thế này riệp rạp hậu hai màu chẳng xôm bọn bạn chia prom trong phần cha nhận nhóm ở bàn bạc lo nơi khăn riêng sợ bệnh nâng chẳng thế này bà pro chia bà nhà há để về thẩm miên phía võng trong đọt sai trong chia cò bà xa thôi chẳng cô ơi chùm lại nó hơi cô ơi chọn đăng bồn tây trong phố sợ bệnh rồi bỏ về chia nó ta prasama samput ព្រះអង្គទ្រង់កាត់ឬក៏ថាព្យាករទៅយ៉ាងណាដែរទៅលោកគ្រូណែបាទសូមអនុមោទនាទេណាគឺសំខាន់ត្រង់ការដែលយើងក៏បីនឹងបានដឹងថាតើព្រះអង្គទ្រង់ដោះស្រាយយ៉ាងណាត្រង់នេះគឺព្រះអង្គទ្រង់សម្ដែងរវាងភរិយានិងស្វាមីទេណានៅក្នុងច្បាប់ហ្នឹងលោកសម្ដែងជាប៉ុណ្្នឹងឯងគឺថាស្វាមីស្វែងរកទ្រព្យសម្បត្តិទុកដាក់អីមកយ៉ាងណាមានមាសមានប្រាក់អីគឺថានៅលើប្រពន្ធហ្នឹងអ្នកគ្រប់គ្រងសូម្បីតែទាសាទាស័យគិលីកម្មករអីហ្នឹងគឺប្រពន្ធហ្នឹងជាអ្នកគ្រប់គ្រងបើស្វាមីហ្នឹងសាកសួរដេញដោលអីពីរឿងលុយកាក់មាសប្រាក់អីហ្នឹងប្រពន្ធហ្នឹងឯងក៏សម្លុតគម្រាមកំហែងមកប្តីថាចេះដឹងអីសួរអីចឹងគឺថាមានការគម្រាមកំហែងសម្លុតពាក្យគោះបោះបោកនេះគឺក្នុងសម័យកាលអនាគតដែរណាក្នុងសម័យដែលមានការប្រែត្រឡប់អស់ហើយនៅមនុស្សធម៌អរិយធម៌ហ្នឹងវាទៅជាមានការលើកតម្កើងនៅបាបអកុសលធម៌ហ្នឹងជាធំអញ្ចឹងទៅវាត្រឡប់ទៅជាអញ្ចឹងវាទៅជាភរិយាហ្នឹងវាទៅជាដូចជាកូនសង្កែបហ្នឹងទៅវិញទៅភរិយាហ្នឹងហើយស្វាមីហ្នឹងវាទៅជាដូចជាពោះអញ្ចឹងទៅវាត្រូវកូនសង្កែបហ្នឹងមានការគ្រប់សង្កត់ញោមញីអញ្ចឹងមានការបៀតបៀនដោយពាក្យសម្ដីចាក់ទៅដោយលំពេងគឺមាត់គឺថានឹងវាត្រូវទៅអញ្ចឹងទៅដល់កលៈទេសៈនឹងវាអញ្ចឹងទៅវិញអញ្ចឹងជាការមួយដែលមានការប្រព្រឹត្តមិនសមរម្យនៅតាមផ្លូវលោកនឹងតែវាអាចកើតមានឡើងវាជារឿងរ៉ាវក្នុងសង្សារវដ្តណាលោកបងចំណែកនឹងអញ្ចឹងសូមលោកបងបានជ្រាបនឹងគឺគ្រាន់តែជាការសង្ខេបទេពុស្ដាវាមាននៅក្នុងអដ្ឋកថាមហាសុបិនជាដកណាទេណាអញ្ចឹងសូមលោកបងបានជ្រាបបាទសាធុខ្ញុំសូមជម្រាបសួរលោកគ្រូបន្តទៀតដែរថាធរសុំកម្មាទោសបាទធរដូចជាធរឧត្តមង្គេនដែលយើងធ្លាប់តែសូត្រញាតិញោមជាពុទ្ធបរិស័ទឬក៏ថាព្រះសង្ឃបានសូត្រជាញឹកញាប់ទៅពំដែលដាច់គឺអំពើដែលបានធ្វើខុសទៅហើយតើអាចសូមកម្មាទោសបានរួចទោសនោះឬក៏យ៉ាងដូចម្តេចដែរទៅលោកគ្រូបានចំពោះសេចក្តីនេះចំពោះដូចជាបាណាដែលបាតការសម្លាប់សត្វអីក្នុងរឿងបញ្ចវិរិយអីចឹងវាមិនមែនជារឿងដើម្បីសុំកម្មាទោសបានទេណាសូម្បីកំហុសទាំងឡាយផ្សេងទៀតមិនដល់ថ្នាក់បញ្ញវិរិយហ្នឹងតែកាលណាខុសហើយវាជាប់ក្នុងសន្តានហើយវាមិនអាចដើម្បីថានឹងទៅលុបលាងយ៉ាងម៉េចព្រោះអាហ្នឹងវាជាការសន្សំក្នុងសន្តានដោយអំណាចចិត្តណាទេណាត្រឹមចន់ដៃចន់ជើងនេះអាចសុំទោសបានដល់ខូចខាតជីវិតសុំទោសបានបាទតែមានចិត្តប្រព្រឹត្តទៅដោយបាបអកុសលមានការប្រព្រឹត្តល្មើសមានការប្រព្រឹត្តធ្វើដោយបាបដោយអកុសលនឹងហើយវាជាប់ហើយ
ប៉ុន្តែមានប្រយោជន៍ដែរក្នុងការសូមខមាទោសហ្នឹងនៅក្នុងអន្តរាយិកធម៌អដ្ឋកថាអលកតោបមសូត្រហ្នឹងមានសម្ដែងអំពីអន្តរាយិកធម៌ដែលធ្វើនៅសេចក្តីអន្តរាយមាន5ពួកឯណោះប៉ុន្តែក្នុងពួកមួយនោះសម្ដែងអំពីអរិយុពវៈគឺការពោលទោសម៉ាស់តេះឌីលព្រះអរិយបុគ្គលចាប់ពីសោតាបណ្ឌបុគ្គលឡើងទៅណាទេណាបាទគឺហាមមគ្គផលមិនបានសម្រេចទេថែមទាំងសុគតិភពទៀតបាទណានឹងដែលមិនបានសូមខមាទោសតែបើបានសូមខមាទោសហើយលោកនឹងអត់ទោសឲ្យអញ្ចឹងទៅក៏មិនជាហាមខាត់មគ្គផលព្រះនិព្វានសុគតិភពអីទេនេះគឺមានប្រយោជន៍ណាសូមខមាទោសហ្នឹងទេណាអាចមិនហាមខាត់នៅសុគតិភពសួគ៌និព្វានអីគឺមិនហាមខាត់ទេបាទហើយម្យ៉ាងទៀតក្នុងការសូមខមាទោសជានិច្ចកាលហ្នឹងក៏មិនខុសអីដែរចំពោះពុទ្ធធម៌សង្ឃហ្នឹងគឺមានការប្រព្រឹត្តទៅដើម្បីដាក់ចោលនៅទិដ្ឋិមានអ្នកលំអត់លំអោនអង្គហ្នឹងគឺដើម្បីថាជាការថ្វាយខ្លួនដល់បរតនត្រ័យហើយគឺដើម្បីបំពុតចិត្តហ្នឹងប្រព្រឹត្តបរិបត្តិតាមធម៌តាមវិន័យរបស់ព្រះរាមាពុភាត្រង់ណាដែលមានការផ្ទាំងផ្លត់ស្គមស្គងប្រព្រឹត្តល្មើសមកហើយក៏វាហើយអញ្ចឹងទៅប៉ុន្តែយើងសូមខមាទោសហ្នឹងគឺដើម្បីថាតាំងចិត្តឈប់ធ្វើជាបន្តទៅទៀតអញ្ចឹងទេណាដូចជាសារភាពបាទហ្នឹងគឺថាជាការដាក់ចោលនៅទិដ្ឋិមានអ្នកម្យ៉ាងដែរដើម្បីប្រព្រឹត្តបរិបត្តិខ្លួនហ្នឹងឲ្យបានល្អតទៅប៉ុន្តែរឿងការសន្សំក្នុងសន្តាននៅអំពើម៉ោងឆ្គងរួចហើយហ្នឹងវាមានការសន្សំអាហ្នឹងវាជារឿងរបស់ចិត្តអញ្ចឹងតែម្ដងអញ្ចឹងហើយបានជាមនុស្សយើងហ្នឹងម្នាក់វាចេះតែខុសគ្នាផ្សេងគ្នាព្រោះការសន្សំសន្តានមកវាមិនដូចគ្នានឹងឯងវាទៅតាមការសន្សំជារឿងល្អអំពើល្អឬក៏អំពើអាក្រក់ដោយប្រការណាវាផ្សេងគ្នាទាំងអស់ណាទេណាមនុស្ស10ចិត្ត10មនុស្ស100ចិត្ត100វាផ្សេងគ្នាព្រោះវាមានការសន្សំមកខុសគ្នានឹងឯងអញ្ចឹងបានថាយើងកុំចង់ឲ្យមនុស្សដូចគ្នាអីរឿងនេះវាជារឿងការសន្សំក្នុងសន្តាននៃសង្សារវដ្តណាទេណាអញ្ចឹងសូមលបងបានជ្រាបទេបាទសាធុអញ្ចឹងដល់ដល់ពេលវេលាបន្តិចទៀតដែរខ្ញុំសូមសួរលោកគ្រូបន្តិចតទៅទៀតដូចជាមានពាក្យខ្មែរយើងមួយឃ្លាពោលថាដើរឲ្យមាន3ត្រដីឲ្យមាន4បាទតើ3ហ្នឹងជាមនុស្ស3នាក់ឬក៏ថាយ៉ាងម៉េចដែរលោកគ្រូហើយចុះ4នោះតើយ៉ាងណាដែរចំពោះ4នោះសូមលោកគ្រូមេត្តាជួយបកស្រាយបាទនេះគឺថាចំពោះកាយកម្មវិច័យកម្មហ្នឹងទេដល់បងណាតែថាដើរឲ្យមាន3ដើរហ្នឹងគឺជាតំណាងនៃកាយកម្មដែលប្រព្រឹត្តទៅដោយការមិនសម្លាប់ជីវិតសត្វមួយមិនលួចប្លន់ទ្រព្យគេមួយមិនប្រព្រឹត្តខុសក្នុងកាមេមួយហ្នឹងលោកពោលថាដើរឲ្យមាន3ហ្នឹងហើយស្ដីឲ្យមាន4ហ្នឹងគឺសំដៅនៅលើវិច័យសុចរិត4យ៉ាងហ្នឹងគឺយើងកុំនិយាយកុហកមួយកុំនិយាយញុះញង់បំបែកបំបាក់គេមួយកុំនិយាយពាក្យទៅគោះបោះបោកមួយហើយកុំនិយាយពាក្យរយរេអត្ថប្រយោជន៍មួយហ្នឹងហើយដើរឲ្យមាន3ស្ដីឲ្យមាន4អញ្ចឹងណាទេណាសូមលោកបងអានជ្រាបបាទសាធុសូមអនុមោទនាដោយពេលវេលាមានកំណត់បទសន្ទនាធម៌ប្រកាសរណាខ្ញុំបាទជាមួយលោកគ្រូធម្មយាចារ្យបុត្រសវង្នីរាត្រីនេះសន្មតថាចប់តែប៉ុណ្ណេះសូមគោរពលា